បាទសួស្តីយើងចូលមកកាន់មេរៀនជីវវិទ្យាដែលជាមេរៀនសង្ខេបមានលំហាត់គំរូមេរៀនសង្ខេបរបស់ក្រសួងអប់រំខ្ញុំនឹងលើកយកវាយកមកធ្វើជាវីដេអូងាយស្រួលក្នុងការមើលបាទអញ្ចឹងមេរៀនទី1យើងនៅចម្ពោះទី1ដែលនិយាយអំពី Simnospam និងរុក្ខជាតិអង្ស Spam ហើយមេរៀនទី1យើងបដោតទៅលើ Simnospam បាទគឺមានរុក្ខជាតិយើងចង់ដឹងថារុក្ខជាតិ Simnospam មានលក្ខណៈដូចម្ដេចបាទខុសពី Angiospam ដូចម្ដេចអញ្ចឹងយើងមើលមេរៀនសិនចំណុចទី1យើងនិយាយអំពីប្រភេទបាទប្រភេទផ្សេងៗនៃ Simnospam គេថា Simnospam គឺជារុក្ខជាតិគ្រាប់ទី1បាទគឺជារុក្ខជាតិគ្រាប់ទី1តែគ្រាប់វាគ្មានសម្បកការពារពីខាងក្រៅទេបាទគឺក៏យើងថាវាមានគ្រាប់នណុលបាទ Simnospam មាន4ក្រុមបាទគឺមានក្រុមមួយឈ្មោះថា Prong មានលក្ខណៈដើមដូចដើមថ្នោតបាក់ម្យ៉ាងដែលមានស្លឹកផ្ដុំនៅកំពូលខាងចុងបាទហើយមានហើយវាផលិតកោនបាទហើយលូតលាស់ពេលលូតលាស់កោនរបស់វារបស់ Prong ហ្នឹងមានរាងដូចបាល់ដោយបាល់មូលអញ្ចឹងបាទចំពោះកូនីភែរបាទកូនីភែរគឺជាស្រល់បាទមានស្លឹកដូចម្ជុលហើយមានលក្ខណៈដែលបង្ការស្លឹកម្ជុលគឺជួយក្នុងការបាត់បង់ជាតិទឹកនិងបន្សាំជីវិតនៅក្នុងអាកាសធាតុស្ងួតបាទគឺកូនីភែរប្រភេទកូនីភែរប្រភេទស្រល់នឹងអាចដុះនៅក្នុងអាកាសធាតុស្ងួតបានដោយសារវាមានស្លឹករាងមូលដែលជួយសម្រួលក្នុងការបាត់បង់បាទបង្ការការបាត់បង់ជាតិទឹកចំពោះប្រភេទ Ginkgo វិញបាទប្រភេទ Ginkgo គឺជាមានលក្ខណៈធន់ទៅនឹងបរិយាកាសកខ្វក់បាទទៅនឹងកង្វក់បរិយាកាសគឺអាចដុះបាននៅតំបន់នៅទីក្រុងអីជាដើមបាទចំពោះបាទ Cnidophyte បាទ Cnidophyte វិញគឺជាប្រភេទដើមឈើគេថាជាជលព្រឹកសម្រាប់លំអមានលក្ខណៈជាវัวអញ្ចឹងបាទអញ្ចឹងយើងអាចមើលរូបភាពខ្លះៗសម្រាប់អំពីរូបប្រង់បាទរូបប្រង់គឺរូបបែបនេះបាទហើយកូនីភែយើងដឹងហើយជាស្រល់បាទជារុក្ខជាតិស្រល់អីហ្នឹងគេហៅថាកូនីភែដល់ពេល Ginkgo យើងខ្ញុំមិនដែលធ្លាប់ឃើញរុក្ខជាតិហ្នឹងទេប៉ុន្តែឃើញតែតាមអ៊ីនធឺណិតអីចឹងបាទពីព្រោះវានៅតំបន់ផ្សេងនៅលើពិភពលោកហ្នឹងបាទចំណែករូបទី4គឺស៊ីណេតូភីតបាទយើងដឹងហើយស៊ីណេតូភីតគឺជាជលព្រឹកបាទជារុក្ខជាតិសម្រាប់លំអអំពីការបន្តពូជរបស់ Simnospam វិញបាទចំណុចទី1គឺនិយាយអំពីសរីរាង្គលូតលាស់សរីរាង្គលូតលាស់របស់ Simnospam មានឫសមានដើមនិងស្លឹកបាទអញ្ចឹងឫសខ្លះជាឫសកែវហើយឫសខ្លះក៏ជាឫសស្ញែអញ្ចឹងបាទហើយដើម Simnospam មានសន្តានដើមតូលត្រង់បាទតូលត្រង់នឹងបញ្ចប់ដោយកូនស្លឹកឬក៏កន្សោមមែកនៅកំពូលដើមបាទមានកូនស្លឹកឬក៏កន្សោមមែកនៅកំពូលដើមអញ្ចឹងដើមនេះមានសន្តានស្អាតបាទបាទមានរបៀបបាទស្លឹកមានសំណើបាទមានសំណើឬគេហៅថាគុយទីនបាទក្រាស់ខ្លាំងហើយស្តូម៉ាតិចតែកប់ជ្រៅបាទស្តូម៉ានៅលើស្លឹកហ្នឹងគឺកប់ជ្រៅស្លឹកមានទំហំបាទ
មានទំហំធំទ្រនុងទ្រនុងបាទស្និតស្និតបាទហើយទ្រនុងស្និតនឹងហើយនឹងមានរាងផ្លែផ្លែបាទមានរាងអាចជាផ្លិតមានរាងដូចជាផ្លិតមានរាងដូចជាមជ្ឈុលរាងដូចជាស្រកាអីជាដើមបាទចំពោះសរីរាងបន្តពូជវិញបាទសរីរាងបន្តពូជឈ្មោលគឺមានលក្ខណៈជាស្រកាបាទស្រកាមួយដែលផ្ទុកគេហៅមួយសារធាតុមួយឈ្មោះថាមីក្រូស្ពរុំបាទមីក្រូស្ពរុំនឹងមានតួនាទីក្នុងការផលិតគ្រាប់លំអងឬក៏ផលិតមីក្រូស្ពរបាទគ្រាប់លំអងមានបាទជាកោសិកា2គឺកោសិកាបន្តពូជ1និងកោសិកាលូតលាស់1បាទអញ្ចឹងសិស្សមីងមើលសរីរាង្គបន្តពូជនេះវិញគឺមានរូបគុំប្រែប្រួលបាទមិនជាលក្ខទេបាទទៅតាមប្រភេទនីមួយនីមួយជួនកាលរួញខ្លៃខ្លាំងបាទដូចជាអាចជា ovule nodule បាទជួនកាលក៏វាបង្កជាស្រកាដូចប្រភេទបន្តពូជឈ្មោលដែរដែលមានផ្ទុក ovule បាទឬក៏យើងហៅថាស្រកាកេសរញីបាទហើយមានសភាពបើចំហជានិច្ចបាទគ្មាន ovary បិទបាំង ovule នោះទេបាទគឺគ្រាប់វានៅណូលតែម្ដងបាទពុំមាន ovary ក្នុងការបិទបាំងនោះទេបាទយើងមើលវដ្តជីវិតរបស់ Simnosperm វិញបាទបាទ Simnosperm ផលិតកោន2ប្រភេទបាទ Simnosperm មួយដើមផលិតកោន2ប្រភេទគឺមានកោនឈ្មោលផលិតគ្រាប់លំអងស្អិតស្អិតបាទអញ្ចឹងកូនឈ្មោលគឺផលិតគ្រាប់លំអងមានតួនាទីបាទបានច្រើនរាប់ពាន់ពីគឺជាកាមេតតូភីតឈ្មោលបាទគឺជាកាមេតតូភីតឈ្មោលដែលផលិតយ៉ាងច្រើនបាទគ្រាប់លំអងផ្ទុកកោសិកាដែលក្រោយមកបាទត្រូវរងមេយោសខ្លាយទៅជាស្ពីម៉ាតូសូអ៊ីតបាទយើងដឹងហើយដំណើរមេយោសនឹងបាទអញ្ចឹងគ្រប់លំអងនឹងខ្លាចទៅជាស្ពីម៉ូតូសអ៊ីតាមរយៈការរងមេយោសបាទហើយកោសិកាញីជាសរីរាង្គផលិតអូវុលបាទដែលក្រោយមករងមេយោសដើម្បីបង្កើតបានជាអូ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 ស្វែបាទដំណើរលំអងច្រើនប្រព្រឹត្តទៅដោយសារខ្យល់ពីព្រោះវាជាដើមរុក្ខជាតិធំខ្ពស់បាទគ្រប់លំអងធ្លាក់បាទលើកូនធ្លាក់ពីកូនឈ្មោលបាត់ទៅលើកូនទៅលើកូនញីនៅពេលនោះកាមេតឈ្មោលបានជួបនឹងកាមេតញីបាទនៅក្នុងស្រកាកូនញីបាទបន្ទាប់ពីការបង្កកំណើតបាទបន្ទាប់ពីមានការរលាយចូលគ្នារវាងកាមេតញីនិងកាមេតឈ្មោលនឹងអូវុលក៏លូតលាស់ទៅជាគ្រាប់នៅពេលគ្រាប់ទុំស្រកាបើកហើយក៏ជ្រុះមកលើដីបាទមិនជ្រុំលោដៃនៅពេលដែលជួបលក្ខខណ្ឌសមស្របក៏លូតលាស់ទៅជារុក្ខជាតិថ្មីបាទនេះគឺជាដំណើរឬក៏វដ្តជីវិតរបស់រុក្ខជាតិ Simnosperm គឺបាទគឺមានលក្ខណៈមួយខុសពីរុក្ខជាតិយើងធម្មតាបើសិនគេឲ្យយើងពិពណ៌នាយើងអាចពិពណ៌នាបានតាមនេះបាទអញ្ចឹងមេរៀននឹងក៏សូមបញ្ចប់ត្រឹមនឹងចុះបាទសូមអរគុណ